លោកមិនមែនទៅបង្កប់គេបង្ខំគេឲ្យដាក់បាតលោកឯណាលោកមានសិលរបស់លោកជាទីជ្រះថ្លានៅរបស់បាសកបាសិកាជាស្រែបន់ទេយុទេយកាព្រះបីដូចជាកសិករទេយធោព្រះបីដូចជាពូជអាហ្នឹងវាផ្សំគុំគ្នាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ថាសម្ដែងប្រោបចំពោះប្រមោគលានដែលទៅនាំមច្ឆរយៈសិទ្ធិឲ្យមកធ្វើទានណាដល់ព្រះតមានុភៈនៅនេវត្តចេតពុននោះពីដើមគាត់សំណាញ់មច្ឆរយៈសិទ្ធិហ្នឹងសំណាញ់ណាគាត់ទៅកល់ព្រះជាឃើញគេបរិភោគនំបែងអាផ្ទះគេត្រកស្បូវគេធ្វើនំបែងបរិភោគគាត់ឃ្លាននំបែងឲ្យគាត់ជាសិទ្ធិគាត់ຕົកចិត្តមកអត់អត់ដល់ឲ្យស្គមចង់នំបែងតម្រាំទៅប្រពន្ធសួរដឹងប្រពន្ធថាអើចាំធ្វើឲ្យហូបអស់ប្រភូមថាយកត្រាប់គេមកដកម៉ែឪនឹងឯងធ្វើឲ្យទៅយកត្រាប់អញធ្វើណាចង់តោះទេហ្នឹងរឿងធ្វើនំបែងហ្នឹងទៀតដល់តែមែនទេប្រពន្ធថាអញ្ចឹងធ្វើក្រណិក្រុមគ្រួសារកូនចៅក៏គាត់មិនចប់ដល់មែនទេណាក្រណិថាពីរនាក់ពីរនាក់បងនិងអូនហ្នឹងក៏គាត់មិនចប់ចិត្តស្អីម៉ែវាឯងចង់ដែរនំបែងហ្នឹងអត់គឺគាត់ឲ្យធ្វើភាសាតែគាត់ឲ្យប្រពន្ធធ្វើឲ្យតែគាត់ចំណាញ់ដល់ប៉ុណ្ណឹងចឹងហើយមិនឲ្យធ្វើនៅក្រៅមិនធ្វើនៅប្រាសាទអំពីជន់ដល់តាប្រមុខកលៀនទទួលប្រពុតរិកាឲ្យទៅនាំសិទ្ធិទាំងពីរអ្នកហ្នឹងមកទៀតប្តីប្រពន្ធហ្នឹងប្រមុខកលៀនសំដែងរិទ្ធអើតបាត់ទៅអួយអញខ្លាចសមណៈអញ្ចឹងណាបើអញមិននៅក្រៅឥឡូវមកនៅលើដែរអញ្ចឹងឲ្យម៉ែវាឯងបតក់បតក់មកសៅបន្តិចទៅឲ្យទៅទៅទៅតែយាយមកសៅបតក់មកជ្រោយទៅវារីកពេញផ្ទះរិទ្ធប្រមុខកលៀនទៀតនេះអានឹងធំមកបើមិនសៅច្រើនហួសវាຕົកសិនបតក់មកតំណក់ទៀតវាចេះតែធំធំអញ្ចឹងអីសម្បើមណាស់បើអញ្ចឹងដាក់មួយទៅហើយអានំដែលចេះតែដាក់បានមកយកមកដាក់នឹងអាគេច្រែងក្រោមនោះដាក់ទៅដល់ទៅយកមួយទៅវាជាប់គ្នាទៅប្រមុខកលៀនធ្វើឲ្យនំជាប់គ្នាអញ្ចឹងទាញផ្ដាច់អាមួយនឹងទាញមិនដាច់ពេញតលហត់លេងចង់ប្រើយស្អីក៏លេងចង់ហើយដាក់យកទៅដាក់បាតមកលៀនមកលៀនសំដែងធ្វើតិចទៅជ្រះខ្លាទៅជ្រះខ្លាទៅមកលៀនសំដែងពីព្រះបរមសាសនាត្រូវការឲ្យអ្នកទាំងពីរនឹងយកនំទៅថ្វាយព្រះរាមានុភិយមិនទៅយ៉ាងម៉េចវាឆ្ងាយម្លេះ45យោជន៍ទៅមកលៀនសំដែងរិទ្ធទាំងធ្វើក្បាលជាដើនៅកន្លែងដែរហើយឲ្យសិទ្ធិពីរអ្នកចុះតាមជាដើទៅប្រាសាទ7ជាន់គាត់នៅសក្ការៈនិគមមួយក្បែរក្រុងរាជគ្រឹះចុះតាមជាដើនឹងទៅលឿនជាងចុះទៅដល់ដីទៀតទេដល់ទៅដល់គល់ជាដើខាងក្រោមមាត់វត្តចេតពន្ធនឹងបដហើយ45យោជន៍អេលឿនមែនទេតែឲ្យរិទ្ធមកប្រៀនទៅដល់ថ្វាយនំបែងដល់ព្រះរាមភិយនិងព្រះភិក្ខុសង្ឃព្រះអង្គគង់ចាំឲ្យស្រេចឲ្យប្រមុខកលៀននិមន្តមកនោះរួចអត់អស់នំនោះទៅទៀតយកតែចោលនៅកន្លែងនឹងមុខវត្តចេតពន្ធហ្នឹងមានឈ្មោះតែកន្លែងចោលនំបែងរហូតមកទៀតកន្លែងចោលនំបែងឈ្មោះកន្លែងហ្នឹងបានស្ដាប់ព្រះធម៌បានសម្រេចសោតាបត្តផលទាំងពីរនេះដីប្រពន្ធទាំងមុខកលៀនឲ្យឡើងតាមចដើណាប្រមុខកលៀនឲ្យឡើងតាមចដើណាណាមកដល់ផ្ទះវិញយ៉ាងលឿនរហ័សហើយចាប់តាំងពីនឹងមកក៏ទំនុកបំរុងព្រះភិក្ខុសង្ឃនៅម្ដងពុទ្ធសាសនាអញ្ចឹងទេ
នេះខ្ញុំកណ្ដាលបាទគ្រាន់តែគោរពរឿងខាងដើមបន្តិចទេខ្លីខ្លីប៉ុណ្ណឹងទេគ្រាន់តែឲ្យនៃរួចបានពិខុសង់ទាំងឡាយសរសើរព្រះមហាមុខលានសើណាថាព្រះមហាមុខលានហ្នឹងទៅនាំសិទ្ធិកំណាញ់នឹងមកបានហើយក្រោយមកសិទ្ធិនឹងទំនុកបំរុងសាសនាអស់ចាមែនទេព្រះមហាមុខលានបានព្រះរាមភិកសម្ដែងប្រកាសថានោះយៈថាបេភមរោបុកខੰងវណ្ណៈគំខੰងអហេតយ៉ាងបលេតិរៈសមាទាយៈអេវង្គមេមនីចរេគឺសัพភមរៈជាតិមានឃុំអីជាដើមដែលវាទៅក្រេបផ្កាវាអត់ធ្វើឲ្យខូចក្លិនខូចពណ៌របស់កាយហ្នឹងគឺថាវាក្រេបយកតែរសគេសອບកាហ្នឹងឲ្យហើមកបលេតិហើហើចេញទៅហ្នឹងហើយអត់ឲ្យខូចកាហ្នឹងទេកាហ្នឹងត្រូវផ្លែបន្តទៀតក៏ផ្លែទៅឲ្យមានខូចទេនឹងអេវ៉ាំងគាមេមនីចរេគឺយ៉ាងណាមិញដូចជាមនីអ្នកប្រាជ្ញដែលចូលទៅកាន់ស្រុកចឹងអត់មានញ៉ាំងសធាញ៉ាំងទ្រពអ្នកស្រុកឲ្យខូចទេអត់ទេចឹងនឹងសធានឹងរឹងរិតទៅចម្រើនមកដោយការសង្រួមរបស់បាបវិជិត្រណាសធានឹងរឹងរិតទៅចម្រើនដោយឥន្ទ្រិយសង្វរៈហើយក្របសម្បត្តិនឹងគ្រាន់តែដាំបរិភោគអីជាធម្មតាខ្លួនឯងហើយបែងចែករំលែកមួយវែកមួយចានដាក់បាតលោកមានទៅក្រអីមើលទៅលេងប៊ីបានក្រទៅចាយខៀកខ្ជាយទៅពីទៅពេះបានទៅក្រហើយការធ្វើទៀនដូចជាកសិករធ្វើស្រែអញ្ចឹងហើយនេះស្រែបន់ណាតែដូច្នេះអត់មានធ្វើឲ្យខូចសធាខូចក្របសម្បត្តិរបស់អ្នកស្រុកទេហើយចំពោះបព្វជិតបានមកដោយមេឃុំយកមកធ្វើទឹកឃុំយ៉ាងយ៉ាងណាបានចង្ហាន់ឆាន់ដោយការពិចារណាបរិសុទ្ធទាំងប្រតិទៅនៅក្នុងបច្ចយៈសន្និសិទ្ធសិលរួចទៅក៏អប់រំសំងំនៅក្នុងប្រកម្មដ្ឋានក្រោមដើមឈើមាត់ទឹកអីចឹងទៅនៅពេលឆាន់ហើយអាចសម្រេចបាននៅសម្មតវិបស្សនាបានសម្រេចនៅលោកុត្តរៈហ្នឹងគឺជាទឹកឃុំសម្ដែងក្នុងនៃប្រៀបនោះទៅណាហើយតែខ្ញុំក៏ដាបញ្ជាក់សេចក្តីត្រង់ហ្នឹងគឺចង់បញ្ជាក់ថាម៉េចចង់បញ្ជាក់ឲ្យឃើញថាបាបវិជិត្រដែលមានការនិមន្តបិណ្ឌបាតឆាន់នេះមិនមែនជារឿងអន់ខ្សោយទេទេហើយអត់បានទៅធ្វើស្រែធ្វើចម្ការអីគឺមិនមែនខ្ជិលទេតែតាមពិតបាបវិជិត្រឧស្សាហ៍ណាព្យាយាមណាប្រព្រឹត្តទៅនៅក្នុងការងារដែលបរិសុទ្ធតែប៉ុណ្ណោះព្យាយាមខ្លាំងក្លាតែប្រព្រឹត្តទៅក្នុងសិលសមាធិបញ្ញាប្រព្រឹត្តក្នុងកាយកម្មវិជ័យកម្មមនោកម្មដែលល្អធ្វើតែការងារដែលល្អល្អដូច្នេះយើងត្រូវសិក្សាមើលទៀតនៅក្នុងការងារដែលប្រសិទ្ធតោតើអ្វីជាតោក្នុងជីវិតរាគៈទុស្សៈមោហៈឥសាមច្ឆរិយៈទិដ្ឋិមេនេសប្រុកទាំងអស់ដូច្នេះការងារដែលប្រសិទ្ធតោនៅក្នុងលោកនេះព្រមទាំងទេវលោកមេរលោកព្រហ្មលោកនៅណាដែលទៅធ្វើការងារស្អាតស្អំបរិសុទ្ធដោយបព្វជិតអត់មានទេនឹងបានថាទាំងកិច្ចការងារប្រតិទៅដើម្បីសមណធម៌ទាំងកិច្ចការងារដើម្បីទ្រទ្រង់ពុទ្ធសាសនាទាំងកិច្ចការងារដើម្បីអនុគ្រោះបរិស័ទយើងមើលបើកុំតែបព្វជិតបានរក្សាពុទ្ធសាសនាមកព្រះថេរៈសង្ឃាយានាមកតើយើងមានបីដកឯណាហើយយើងមានពុទ្ធសាសនាឯណាអានេះសម្រាប់យើងដែលជាអ្នកជ្រះថ្លាហើយណាប៉ុន្តែអ្នកដែលមិនជ្រះថ្លាក៏គួរតែសិក្សាឲ្យយល់នឹងឲ្យឃើញជាក្តីទឹកប្រកាសរបស់បព្វជិតដែលប្រតិទៅដើម្បីមិនបៀតបៀនដល់សត្វទាំងឡាយស្វែងរកសន្តិភាពក្នុងចិត្តសន្តានណាហើយបានផ្សព្វផ្សាយនៅព្រះពុទ្ធសាសនាដើម្បីជាប្រយោជន៍ដើម្បីក្តីសុខដីចម្រើនដើម្បីអនុគ្រោះដល់ប្រពួកជនដើម្បីបានក្តីសុខស្ងប់ដោយសារបានស្ដាប់ព្រះធម៌ហើយចម្រើននៅគុណធម៌ក្នុងចិត្តសន្តានធ្វើឲ្យចិត្តមានសុខភាពល្អនោះ
អាហ្នឹងដែលខ្ញុំកណារៀបរាប់កន្លែងហ្នឹងគឺវាបានជានឹកឃើញមានពាក្យអ្នកតន្ត្រីថាទោះជាលំបាកលំបិនអីយ៉ាងណាក្នុងការស្វែងរកប្រពន្ធសម្បត្តិវាគ្រាន់បើជាងបាត់ទៅចិត្តមុនបិណ្ឌបាតដល់សុំទានគេគេថាអញ្ចឹងហើយហ្នឹងគឺមិនមែនសុំទានដូចជាអ្នកសុំទានធម្មតាដែលអត់ធัวអាដែលអត់គុណនោះឯណាទៀតនេះគឺជាការនិមន្តបិណ្ឌបាតព្រះសម្មាសម្ពុទ្ធបរមសាស្តាដែលជាទីគោរពនៃទេវតាអិនព្រំទាំងឡាយក៏ព្រះអង្គយាងបិណ្ឌបាតហ្នឹងតបបញ្ហាបិណ្ឌបាតតញ្ចៈនោះហ្នឹងពុទ្ធកិច្ចទៅព្រឹត្តទៅទៀតព្រះអង្គជាសក្យៈវង្សតែសក្យៈវង្សដែលមុនបានជាប្រពុទ្ធវង្សរបស់បាទសិរីសទោទនៈដែលព្រះអង្គបានជាប្រពុទ្ធគឺពុទ្ធវង្សបាទសិរីសទោទនៈទៅខាត់មកឲ្យព្រះអង្គបិណ្ឌចង់បាទសិរីសទោទនៈថាវង្សរបស់រវងរបស់យើងមិនមែនជាអ្នកដើរសុំគេអញ្ចឹងទេព្រះអង្គត្រាស់ថានឹងវងរបស់បិតាតែវងរបស់តថាគតគឺជាពុទ្ធវងវងរបស់ព្រះសម្មាសម្ពុទ្ធតាំងពីអតីតមកតែងតែនិមន្តបិណ្ឌបាតអញ្ចឹងអានេះរឿងបិណ្ឌបាតនោះគឺប្រព្រឹត្តទៅស័កសមរម្យទុំល្អមែនទែនទាំងកណាគុណម្ចាស់និមន្តតាមវត្តតាមអាស្រមតាមអីក៏ដោយកុំកុំឲ្យខកខានរឿងបិណ្ឌបាតទាំងណាពុទ្ធបរិស័ទនឹងស្រឡាញ់ជ្រះថ្លាចូលចិត្តរឿងបិណ្ឌបាតមិនជាប់ជំពាក់នឹងតកូលនេះតកូលនោះហ្នឹងណាទាំងបិណ្ឌបាតតាមតំបោផ្ទះនឹងចឹងទៅតែរឿងជីវិតបព្វជិតនឹងវាអាចប្រព្រឹត្តទៅដោយការជាប់ជំពាក់នឹងតកូលដោយការឧបត្ថម្ភរបស់តកូលចឹងទៅវាអាចមានភាពកកល្អកើតឡើងតាមណៃកិលេសដែលនៅមិនតាន់បានលះណាចឹងតែសម្រាប់បព្វជិតដែលប្រព្រឹត្តទៅក្នុងធម្មវិន័យគឺមិនជាប់ជំពាក់នឹងតកូលដោយអាស្រ័យហានបិណ្ឌបាតអត់មានអានថាតកូលនេះឧបត្ថម្ភតកូលនោះឧបត្ថម្ភអីហើយក៏ចិត្តដិតនិតស្នាលចម្រើនឡើងចម្រើនឡើងអីអត់ទេគឺស្មើគ្នាលោកប្រៀបដូចជាប្រចាំណាដែលរះឡើងពំភ្លឺវេលារាត្រីហ្នឹងគឺគ្រប់តំបន់ផ្ទះទាំងអស់គ្រប់ឃុំគ្រប់ស្រុកគឺស្មើគ្នាពំភ្លឺដូចចឹងណាជីវិតបព្វជិតមានសិលដូចជាពន្លឺដែលជាគ្រឿងលម្អរបស់ប្រចាំអញ្ចឹងណាទៀតណាសិលរបស់បព្វជិតនឹងដូចជារស្មីប្រចាំជាគ្រឿងលម្អដួងចាំយ៉ាងណាសិលជាគ្រឿងលម្អរបស់បព្វជិតដូចគ្នាអញ្ចឹងទៀតណាប្រចាំនឹងគឺជាអធិបតីនៃពួកកាយយ៉ាងណាបព្វជិតនឹងគឺជាអធិបតីនៃពុទ្ធបរិស័ទទៀតល្អណាល្អណាហ្នឹងដូច្នេះសម្រាប់បព្វជិតណាមានគុណច្រើនយ៉ាងរៀបរាប់មិនអស់ទេនៅក្នុងសង្ឃគុណនោះណានេះគ្រាន់តែជាការបញ្ជាក់ឲ្យឃើញថាមានសេចក្តីសុខសាន្តប្រព្រឹត្តទៅយ៉ាងរុងរឿងជាទីធ្លាក់ចុះនៃសេចក្តីជ្រះថ្លារបស់ពុទ្ធបរិស័ទណាដែលប្រព្រឹត្តទៅនៅក្នុងធម៌វិន័យគ្រាន់តែពុទ្ធបរិស័ទឃើញនឹងកើតបង្កសល់រីករាយជ្រះថ្លាហើយថ្វាយបង្គំហើយមានការកំចាត់បង្កនៅមន្ទិលសៅម៉ងបានធ្វើទានបានស្ដាប់ពធូរកើតបញ្ញានោះទៅទៀតនឹងបញ្ញានឹងមានឧបការៈគុណដល់មនុស្សលោកណាដោយអាស្រ័យការបានស្ដាប់ព្រះធម៌នាំដំណើរជីវិតនឹងឲ្យរួចផុតអំពីតណ្ហាអបាទាននិងរួចផុតអំពីអន្លង់នៃសេចក្តីទុក្ខដោយបញ្ញាកើតមកពីសុសោសាំងលក្ខតេបញ្ញានឹងស្ដាប់ព្រះធម៌ដោយល្អរមែងបាននៅបញ្ញាអញ្ចឹងអ្នកដែលធ្វើទៀតនឹងចូលមករស់សមណៈបានទទួលនៅធម្មទានត្រឡប់តបស្នងទៅវិញហើយនេះជាការត្រឹមត្រូវសម្រាប់បាសកបាសិកាជាអ្នកបោចាក់ប្រាប់សម្បត្តិបច្ច័យ4ជាអមិសទានបព្វជិតមានធម្មទានត្រឡប់តបស្នងនឹងឯចំណែកដែលនៅជាគរិយវេសនឹងព្រះអង្គសម្ដែងមើលនៅក្នុងមហាទុក្ខខណ្ឌសោត
អរិយរួមមកបានហើយសុបាយរីករាយហើយណាមិនមែនមិនសុបាយទេអាសុបាយហ្នឹងជាការជាការគឺជាឆន្ទរេគៈជាការបន្ថែមកិលេសដែលមានហើយនោះអាហ្នឹងជាសេចក្តីមួយដែលយើងកុំភ្លេចផងដែរអាសុបាយនឹងបានហ្នឹងតាមពិតវាអត់មានបានអីក្រៅអំពីការបន្ថែមនៅឆន្ទរេគៈឯងអារបស់ទាំងអស់មានការវិនិច្ឆ័យទៅជាការតបស្នងនឹងការដែលកើតឡើងដែលបានមកហ្នឹងបាន5ដក5វាសូនហើយទេវៃវៃក្នុងលោកនេះបូក10ដក10វាសូនហើយមានការកើតតណាមានការវិលប៉ុណ្ណឹងប៉ុន្តែដល់តែបន្ថែមឆានរេគៈឯងយើងអឺបាននេះអឺបាននោះហ្នឹងអានេះវាសន្សំចិត្តវាសន្សំទៀតរឿងសង្ខារធោវាវិនិច្ឆ័យមែនប៉ុន្តែចិត្តវាសន្សំនៅឆានរេគៈធ្វើឲ្យរឹងរិតតែច្រើនទៅច្រើនទៅអានេះក៏ជាគ្រោះថ្នាក់មួយជាអន្តរាយខាងក្នុងហើយលំបាកនឹងការថែរក្សាទៀតថែរក្សាមានសេចក្តីទុកមកតែមិនទុកទេមានរបស់អីគឺទុកព្រួយខ្វល់នឹងការថែរក្សារបស់នឹងអាអោចិត្តឲ្យអោគឺជាការបន្ថែមកិលេសអាទុកភ័យព្រួយលំបាកនឹងថែរក្សានោះគឺជាកង្វល់កង្វល់តែនឹងមានបញ្ហាថែរក្សារបស់អត្តវិញ្ញាណនោះក៏មួយរឿងតែអាថែរក្សាភិយាស្វាមីកូនប្រុសស្រីនោះក៏លំបាកថែមទៅទៀតនឹងរហូតដល់មានបញ្ហាខ្វះប្រាជ្ញាជាគ្រឿងរក្សាខ្លួនសំឡាប់ខ្លួននោះទៅទៀតក៏មានដែរណាព្រោះហេតុតែរឿងរក្សានឹងនាំឲ្យកើតទុកទោសនោះរួចទៅដល់របស់នឹងត្រូវបាត់ទៅដល់ចោលដល់ភ្លើងឆេះដល់ទឹកលិចជាងការផ្ទះខ្លួនឯងអត់អីទេវារៀលឆេះពីគេមកអញ្ចឹងទៅវាមានសេចក្តីទុកកំបាកជាងការក៏ត្រូវវិនិច្ឆ័យដោយប្រការផ្សេងផ្សេងនឹងព្រះអង្គសម្ដែងពីទុកក្នុងការគ្រប់គ្រងផ្ទះមានទុកអញ្ចឹងទៅទុកក្តៅងុំហ្នឹងកាលណាគុនចាស់មើលទៅឃើញគេមានរថយន្តដឹកប្តីប្រពន្ធដើរលេងមានម៉ូតូអីមានកូនតូចអីបិជិះបដើគ្នាអីអញ្ចឹងស្មានតែគេសុខសប្បាយហ្នឹងទេអត់ទេទេណៃបញ្ហាក្នុងផ្ទះរៀងរៀងខ្លួនចាក់កដាញ់ទុកពិបាកណាស់យើងក៏ក្រណែមិនបានទៅសួរគេគេមិនបានឆ្លើយប្រាប់ប៉ុណ្្នឹងបន្តែសង្កេតពិនិត្យមើលគ្រប់ទៅផ្ទះមានបញ្ហាមិនចំពោះទៅថាអ្នកក្រឲ្យក្រលំបាកតាមក្រទៅជាពិសេសគឺអត់ធัวនឹងតែម្ដងទៅនឹងគឺຕົកលំបាកមានប្រពន្ធណាក៏ដោយតែងតែមានកម្ដៅនៃកិលេសដុតរលសេចក្តីអន្តេសាសេចក្តីប្រាថ្នាការមិនគ្រប់នឹងគឺគ្រប់សង្កត់ចនិចនឹងមានសេចក្តីຕົកអញ្ចឹងដែលព្រះអង្គសម្ដែងហ្នឹងដើម្បីជាការអប់រំសម្រាប់បព្វជិតហ្នឹងឲ្យស្ថិតនៅក្នុងសេចក្តីមិនប្រមាថកុំឲ្យចោលធัวវិន័យដែលជាកុសលធัวប្រព្រឹត្តទៅក្នុងចិត្តសន្តាននឹងឯងបានតាមធัวបានតាមវិន័យកុសលធัวហ្នឹងកុំឲ្យប្រព្រឹត្តទៅដោយសេចក្តីប្រមាថគឺការធ្វើប្រហែលព្រោះធัววិន័យហ្នឹងកម្រកើតមានក្នុងលោកធัววិន័យហ្នឹងកម្រណាស់តម្រាំតែព្រះអង្គបានប្រាស់ណាដូច្នេះជាមរតកដែលទទួលបានឲ្យអញ្ចឹងមិនបោះបង់ចោលទេទាំងណាមិនបោះបង់ចោលហើយរត់រោគនៅអ្វីដែលជាហេតុនៃសេចក្តីទុកនោះឡើយណាឲ្យឆ្លើយសំណួរសិនទាំងកណាគុណម្ចាស់ឈ្មោះមេនធោគង់នៅវត្តមង្គលវ័នសំសួរលោកគ្រូពីកម្មផលថាបើមិនមានសត្វប្រគល់តែយើងខំធ្វើបុណ្យដើម្បីឲ្យអ្នកណាហើយផលនោះបានទៅអ្នកណាបើយើងមិនមានដូច្នេះព្រះណានៅក្នុងសេចក្តីនេះកណ្ដាគុណចាស់សិក្សាឲ្យបានស្របគ្នាសពគ្រប់ទាំងអស់ណានិយាយអំពីរឿងកម្មផលគឺសត្វលោកនឹងរមែងប្រព្រឹត្តទៅតាមកម្មណាកម្មណាវត្តតៃលោកកោណា
នៅក្នុងបេតដកក្នុងអត្តកថាវត្តតីលោកោអញ្ចឹងណាណាកម្មណាវត្តតីលោកោសត្វលោកហ្នឹងលោកមេញប្រព្រឹត្តទៅតាមកម្មសត្វលោកហ្នឹងតាមពិតគឺជាវិបាករបស់កម្មតែសន្និបាតថាជាសត្វលោកប្រព្រឹត្តទៅតាមកម្មនឹងនឹងកណ្ណាគុណចាស់ត្រូវបានជ្រាបណាដែលថាសត្វលោកប្រព្រឹត្តទៅតាមកម្មសត្វលោកហ្នឹងគឺជាផលវិបាករបស់កម្មដែលកម្មនឹងជាបច្ច័យដូច្នេះវាត្រូវប្រព្រឹត្តទៅតាមអំណាចកម្មជាបច្ច័យតែផលវិបាករបស់កម្មនឹងឯងដែលសន្និបាតទៅសត្វលោកណាហ្នឹងនៅក្នុងសេចក្តីនេះពិតមែនតែធัวនឹងបានសម្ដែងអញ្ចឹងប៉ុន្តែមិនមែនចង់បញ្ជាក់ថាយើងមិនត្រូវជួយអ្នកដទៃមិនមែនទេហ្នឹងកុំឲ្យខាងខ្លួនទីពឹងខ្លួនហ្នឹងមិនបាច់ជួយអ្នកដទៃទេពឹងខ្លួនឯងទៅឯណាមួយឧបេក្ខាឧបេក្ខាព្រះមវិហារគឺឃើញថាសត្វទាំងឡាយមានកម្មជារបស់ខ្លួនអញ្ចឹងក៏មិនជួយទៅនឹងអាចយើងវិនិច្ឆ័យជាក្តីក្នុងព្រះសាសនានឹងទៅជាថាខ្លួនទីពឹងខ្លួនសត្វទាំងឡាយមានកម្មជារបស់ខ្លួនមិនបាច់ជួយគេទេពឹងខ្លួនឯងទៅរៀងរៀងខ្លួនអានឹងខុសពិតមែនតែរឿងនឹងជាការពិតតែយើងត្រូវយល់ដល់កម្រិតនៃធម៌មកផ្នែកដែលត្រង់ថាខ្លួនទីពឹងខ្លួនក្នុងសេចក្តីនេះព្រះអង្គសម្ដែងប្រារព្ធទៅលើមេត្តារបស់ព្រះកុមារកស្សបៈដែលចេះតែនឹករលឹកកូនពេកដែលកូនសំបីជាព្រះអរហន្តហើយក៏មិនអាចជួយឲ្យម្ដាយរួចពីទុក្ខបានដែរពីព្រោះទុក្ខវាកើតមកពីកិលេសដូច្នេះព្រះអង្គសម្ដែងអត្តាហេអត្តនោនេថោហ្នឹងខ្លួនត្រូវតែជាទីពឹងនៃខ្លួនឯងអ្នករតីធម្មិកនឹងជាទីពឹងបានគឺវាតល់តែមានការអប់រំទូមានខ្លួនទៅឈ្មោះរបស់បាននៅទីពឹងដែលគេបានឲ្យកម្រហ្នឹងវាត្រូវខ្លួនឯងកំចាត់បងនៅកិលេសក្នុងសន្តានអានេះដែលអត់ពឹងអ្នករតីណាបានតែត្រង់ដល់រឿងសង្ឃហខួរដែលត្រូវជួយអ្នករតីអាហ្នឹងមានចឹងណាតែហោដោយកណ្ណាគុណម្ចាស់ជាព្រះគ្រូចៅអធិការត្រូវជួយគ្រប់បរិស័ទដោះស្រាយបញ្ហាកណ្ណាគុណម្ចាស់សរសើររៀនសូត្រចេះដឹងជាសាស្ត្រាចារ្យជួយបង្ហាត់បង្រៀនអ្នកអតីអានឹងសិតតែរឿងជួយទេអ្នកអតីមានគ្រោះថ្នាក់ជួយដឹកនាំទៅពេទ្យឬក៏ជួយជាតម្លៃពេទ្យអីហ្នឹងជាបងជាប្អូនជាញាតិជាមិត្តអីហ្នឹងសិតតែជួយបានអ្នកកំសត់ក្រីក្រអត់បាយហេមរហាមនៅជនបទស្រុកស្រែអីហ្នឹងយ៉ាងណាជួយបានមែនហ្នឹងតើហើយការដែលជួយនឹងឯងឈ្មោះថាជាការជួយអ្នកដតីផងជួយខ្លួនឯងផងជួយអ្នកដតីឲ្យបាននៅសេចក្តីសុខឲ្យបាននៅវិច័យ4ឲ្យបានជីវិតរស់ជួយខ្លួនឯងត្រង់ដែលគុណធម៌ចម្រើនក្នុងសន្តានជួយចម្រើនគុណធម៌អានេះគឺព្រះអង្គទ្រង់សម្ដែងចេញពីរឿងសង្ឃៈធម៌ប្រទៅដើម្បីជាការសង្គ្រោះក្នុងវត្ថុ4យ៉ាងជាទានជាបិយវាចាសម្ដីពីរោះជាអដ្ឋចរិយាកិច្ចការងារដែលប្រទៅដើម្បីជាប្រយោជន៍សង្គ្រោះរហូតដល់សមានតតាតម្កល់ខ្លួនស្មៅមិនចាំងម៉ៅមិនឆ្មាំងឆ្មៃមិនវាយរឹកត្រូវស្មៅចុងស្មៅដើមហ្នឹងក៏ជាការសង្គ្រោះបរិស័ទទៀតហ្នឹងអានេះរឿងសង្គ្រោះទៀតមេត្តាបិតាសង្គ្រោះបាត់ភេរវាសង្គ្រោះគ្នាទៅវិញទៅមកអីមិត្តសង្គ្រោះមិត្តសពគ្រប់ទាំងអស់មានការសង្គ្រោះអានេះគឺមកផ្នែកខ្ញុំកាលខ្ញុំបាននឹងចង់វេញញឲ្យឃើញធัวរបស់ព្រះនឹងសម្ដែងពីរឿងខ្លួនទីពឹងខ្លួនពីរឿងសត្វលោកប្រព្រឹត្តតាមកម្មនឹងគឺយើងត្រូវយល់សេចក្តីនឹងឲ្យច្បាស់ហើយសេចក្តីដតីទៀតនឹងយ៉ាងណាយើងត្រូវសិក្សាឲ្យឃើញស្របគ្នាទៀតក្នុងពុទ្ធសាសនានឹងដូច្នេះនៅក្នុងការដែលយើងជួយអ្នកដតីនឹងបើយើងចង់និយាយនៅក្នុងខ្លួនទីពឹងខ្លួនក៏បានព្រោះកាលណាបើយើងមានសេចក្តីល្អកើតឡើងហើយសេចក្តីល្អនឹងឯងដែលសម្រាប់ពឹងខ្លួនឯងធ្វើជាមលុបឲ្យខ្លួនឯងប៉ុន្តែក៏ជាការជួយអ្នករតីព្រោះសេចក្តីល្អហ្នឹងឃើញទេការជួយអ្នករតីនឹងឯងដែលជាកុសលធម៌ជាគុណធម៌ត្រូវជួយខ្លួនឯងបើខ្លួនយើងមិនមានគុណធម៌មិនមានកុសលធម៌ទេតែយើងគិតជួយខ្លួនយើងយ៉ាងម៉េចទៅ
បើខ្លួនយើងគិតទៅដោយព្យាបាទៈដោយលោភៈទុសៈមោហៈគិតតែខ្លួនឯងដូច្នេះវាអត់មានកុសលធម៌វាអត់មានគុណធម៌ទេតែយើងអាចជួយខ្លួនយើងបានដែរអត់ទេដូច្នេះវាត្រូវតែមានកុសលធម៌ហើយក្នុងកុសលធម៌ទាំងឡាយវាមានទានវាមានសង្ឃៈធម៌មានសីលមានសមថៈមានវិបស្សនាកុសលធម៌នឹងឯងដែលជាទីពឹងសម្រាប់ជួយខ្លួនឯងវាស្របគ្នាបាទឃើញទេហើយដល់ទៅនៅក្នុងរឿងអនត្តាដែលអត់មានខ្លួននោះត្រូវតែស្របគ្នាទៀតនៅក្នុងរឿងកម្មនិងផលវិបាករបស់កម្មអាហ្នឹងយើងសិក្សាពុទ្ធសាសនាសិក្សាអាហ្នឹងវាត្រូវទៅតាមកម្មនិងផលវិបាករបស់កម្មហ្នឹងឃើញកម្មនៅតែជាកម្មផលវិបាករបស់កម្មនៅតែជាផលវិបាករបស់កម្មអនត្តានៅជាអនត្តាហើយត្រង់ដែលថាបុគ្គលបញ្ញត្តិថាខ្លួនយើងអ្នកធ្វើកម្មនៅតែខ្លួនយើងអ្នកធ្វើកម្មអញ្ចឹងឥឡូវប្រកាសណាគុណម្ចាស់មិនឲ្យនិយាយថាលោកសិទ្ធិអាណាតបិនកសាងវត្តចេតពុនគិតនិយាយថាខណ្ឌ5កសាងវត្តចេតពុនណារាស្ដាប់បានហើយខណ្ឌ5ពមៀលថ្មទម្លាក់លើព្រះណារាស្ដាប់បានបើមិននិយាយថាទេវតតប៉ុន្តែដែលនិយាយថាទេវតតហ្នឹងស្អីក៏អាស្រ័យធាត4អាស្រ័យខណ្ឌបញ្ញកៈនឹងឯងដែលបានការសន្មត់ទៅជាទេវតតមកខ្សែរបស់ទេវតតនឹងឯងដែលប្រតិទៅក្នុងសង្សារវត្តមានកម្មពីវិរិយយ៉ាងណាយ៉ាងណាអានឹងសន្មត់ទៅទេវតតទៅនឹងឯងដើម្បីឲ្យស្ដាប់ខ្សែនៃបញ្ញខណ្ឌនឹងដោយបរមត្ថគឺវាមានរូបវេទនាសញ្ញាសង្ខារវិញ្ញាណដែលតគ្នានៃសង្ខារធัวនឹងឯងដោយកម្មវត្តដាក់វិបាកវត្តដាក់កិលេសវត្តដាក់សន្និមត្តទេវតតទៅសន្និមត្តថាអបាសិកាវិសាខាកសាងវត្តតុពិរាមនឹងឬក៏ឃោសកសិទ្ធិកសាងវត្តកៅសំពីជាដើមអញ្ចឹងទៅណានឹងឬក៏ថាណកបាទជាតិសតោធ្វើបេតិធិសម្រាប់បាទទៅមិសាវាត្រូវទៅនិយាយចេញឈ្មោះអញ្ចឹងប៉ុន្តែដែលអាចសន្និមត្តបានគឺវាអាស្រ័យនៅលើខណ្ឌបញ្ចកៈនឹងទេណាដូច្នេះពីរឿងកម្មនិងផលវិបាករបស់កម្មទាំងកម្មគឺជាបរមត្ថធម៌អត់មែនជាសត្វបុគ្គលទេណាហ្នឹងវាកើតឡើងព្រោះអវិជ្ជាតណ្ហាអបាទានទាំងព្រោះអវិជ្ជាមិនដឹងសច្ចធម៌តណ្ហាអបាទានជាការភ័យជាការតក់ស្លុតសេចក្តីប្រាថ្នាត្រូវការហួងហែងនាំឲ្យកើតកម្មឡើងអានេះនិយាយដោយបរមត្ថវាអត់មាននរណាអវិជ្ជាវាអត់មាននរណាតណ្ហាអបាទានវាអត់មាននរណាធ្វើកម្មទេកម្មវាកើតមានព្រោះអវិជ្ជាតណ្ហាអបាទានអស់អវិជ្ជាតណ្ហាអបាទានកម្មហ្នឹងក៏ស្ងប់រងាប់ទៅដែរអត់មាននរណាថាមិនធ្វើកម្មព្រះអរហន្តមិនធ្វើកម្មអាហ្នឹងយើងនិយាយដោយសន្និមត់ថាព្រះអរហន្តលោកអត់ធ្វើកុសលកម្មអកុសលកម្មអស់កុសលកម្មអស់អកុសលកម្មតែតាមពិតគឺអស់អវិជ្ជាតណ្ហាអបាទានអភិសង្ខារគឺកម្មហ្នឹងក៏អស់នឹងក្រណិសន្និមត្តថាជាព្រះអរហន្តទៅប៉ណ្ណឹងប៉ុន្តែស្អីរូបវេទនាសញ្ញាសង្ខារវិញ្ញាណដែលរលត់ទៅនឹងឯងដែលសន្និមត្តថាព្រះអរហន្តបរិនិព្វានប៉ុន្តែមានព្រះអរហន្តនេះណាដែលរលត់ផ្សេងពីរូបវេទនាសញ្ញាសង្ខារវិញ្ញាណទៀតនឹងនៅពេលដែលបញ្ញខណ្ឌរលត់នឹងឯងដែលហៅថាស្លាប់មានណាស្លាប់ផ្សេងពីរូបវេទនាសញ្ញាសង្ខារវិញ្ញាណនឹងទៀតព្រះអរហន្តបរិនិព្វានអញ្ចឹងចឹងព្រះអរហន្តបរិនិព្វានគឺរូបវេទនាសញ្ញាសង្ខារវិញ្ញាណរលត់ទៅហើយអវិជ្ជាតណ្ហាអបាទានកម្មនឹងអត់មានមានអីញ៉ាំងបដិសន្ធិឲ្យកើតឡើងដល់ទៅមានវិបាកបដិសន្ធិកើតឡើងព្រោះអវិជ្ជាតណ្ហាអបាទានកម្មនឹងឯងដែលសន្មត្តសត្វកើតនោះតែតាមពិតស្អីដែលកើតខណ្ឌធាតុអយតនៈកើតណាដូច្នេះរឿងអ្នកធ្វើកម្មអ្នកទទួលផលវិបាករបស់កម្មទាំងជាការសន្មត្តសត្វសត្វទៅលើកម្មដែលជាបច្ច័យទៅលើវិបាករបស់កម្មដែលកើតឡើងនឹងឯងដែលសន្និមត្តសត្វបុគ្គលអ្នកទទួលផលកម្មតែមានតែវិបាកទេដែលកើតឡើងនោះដូចជាបដិសន្ធិនឹងគឺសត្វអ្នកកើតអត់មានទេណាតែសន្និមត្តសត្វកើតហើយមេជាប់តាមេគឺខណ្ឌមេគឺធាតុមេគឺអាយតនៈអីហ្នឹងដែលប្រព្រឹត្តទៅជាវត្តៈហ្នឹងជាវិបាកវត្តៈហ្នឹងឯង
នឹងត្រូវសិក្សាឲ្យឃើញវត្តដាក់ដែលប្រព្រឹត្តទៅអញ្ចឹងទេណាគឺកម្មនឹងជាបច្ច័យហើយកម្មនឹងអស់ដោយអំណាចអស់អវិជ្ជាតណ្ហាបាទានហើយមិនបានអស់អវិជ្ជាព្រោះវិជ្ជាចម្រើនឡើងនឹងព្រោះវិជ្ជាចម្រើនឡើងហើយមិនបានវិជ្ជាចម្រើនឡើងថាមកពីបានស្ដាប់ហើយស្អីស្ដាប់នឹងមហាកុសលមហាកុសលនឹងស្ដាប់នឹងយ៉ាងម៉េចមកអំពីមានសម្លេងប៉ះនឹងតិចការសោតវិញ្ញាណវាបន្តមកដល់មហាកុសលគឺការស្ដាប់ស័ព្ទបុគ្គលនៅតែអត់តដែលទាំងបើនិយាយទៅតាមសភាវៈទាំងអស់នឹងវាមានបច្ច័យតគ្នាអញ្ចឹងនាំឲ្យមានការស្ដាប់នាំឲ្យមានមហាកុសលនាំឲ្យមានការបរិបត្តិចម្រើនវិជ្ជានាំឲ្យអស់អវិជ្ជាតណ្ហាបាទាននាំឲ្យអស់កម្មវត្តដាក់ត្រូវដាច់ចុះទៅមានណាអ្នកអស់គឺវត្តដាក់នឹងឯងដែរអស់ប៉ុន្តែសន្និមត់ហើយជាការបរិនិព្វានរបស់បកេណាស្រប់សន្និមត់ទាំងស្រុងបកេណាស្រប់យានចូលកាន់អនុបាតិសេសនិព្វានរបស់ព្រះសម្មាសម្ពុទ្ធអីហ្នឹងទេប៉ុន្តែនេះជាការអស់ទៅនៃវត្តៈហើយដែលវត្តៈមិនតន់អស់ជាការប្រព្រឹត្តទៅនៃវត្តៈអញ្ចឹងណាហ្នឹងគឺជាការសិក្សាដែលព្រះអង្គទៅនៅក្នុងរឿងការប្រព្រឹត្តទៅនៃសត្វលោកប្រកម្មហ្នឹងបញ្ញត្តិអ្នកធ្វើកម្មអ្នកទទួលផលវិបាករបស់កម្មអីជាធម្មតាអ្នកធ្វើទានអ្នកកសាងកុសលាអ្នកគោរពមេត្តាបិតាសន្និមត់បុគ្គលមេត្តាបិតាគ្រូវិជ្ជាយាចារព្រះសម្មាសម្ពុទ្ធព្រះសង្ឃអីនឹងសន្និមត់ទាំងអស់ប៉ុន្តែវាមានបរមត្ថជាគ្រឿងទទួលរួមការសន្និមត់ហ្នឹងយើងត្រូវសិក្សាឲ្យដល់ប្រធាននៃការសន្និមត់ហ្នឹងឲ្យឃើញថាអ្វីដែលជាគ្រឿងទទួលរួមនៃការសន្និមត់ពាក្យថាទទួលរងនោះគឺចង់និយាយបញ្ជាក់ឲ្យឃើញថាអ្វីដែលជាសភាវៈបរមត្ថនោះតើបយើងឃើញការសន្និមត្តទាំងអស់នេះហៅថាឧបាទាយបញ្ញត្តិគឺបញ្ញត្តិនឹងគ្រាន់តែចូលទៅអាស្រ័យបរមត្ថនឹងដូចដុំដីយើងហៅថាគោមកយើងច្បាច់ដៃច្បាច់ជើងធ្វើគោទៅហៅថាកែធ្វើរូបកែធ្វើជ្រូកទៅប៉ុន្តែនៅតែដីអញ្ចឹងទៀតខណ្ឌភេទអយតនៈនឹងទោះជាសន្និមត្តយ៉ាងណាក៏វានៅតែខណ្ឌភេទអយតនៈនឹងហើយវាមាននាមធម៌ហ្នឹងណាមាននាមធម៌ក្នុងចិត្តសន្តាននឹងនាមធម៌នឹងវាមានអវិជ្ជាតណ្ហាបាទានកម្មនឹងដែលនៅមិនតាន់បានលះនឹងវាមានជាកិលេសវត្តៈមានកម្មវត្តៈរួចទៅក្រោយវាអស់ជីវិតទៅមានវិបាកវត្តៈជាការប្រព្រឹត្តទៅនៃវត្តៈបុគ្គលឃើញដោយបញ្ញានៅសង្ខារធម៌សត្វនឹងបុគ្គលដែលឃើញដោយបញ្ញាឃើញការកើតឡើងនិងការប្រព្រឹត្តទៅនៃសង្ខារធម៌សត្វឃើញណារមែងបាននៅសេចក្តីបរិសុទ្ធឃើញសត្វលោកដូចជាស្មៅនឹងកំណាត់ឈើគឺណាឃើញសត្វលោកនឹងដូចស្មៅនឹងកំណាត់ឈើនឹងដែលព្រះអង្គទ្រង់សម្ដែងពីស្លឹកឈើមេឈើនៅនៃវត្តចេតពុណ្ណឹងបើគេយកទៅចោលយកទៅដុតទៅតែយើងគិតថាគេដុតយើងទេថាអត់ទេព្រោះស្មៅកំណាត់ឈើមេឈើនឹងវាមិនមែនជារបស់យើងវាមិនមែនជាខ្លួនយើងនឹងព្រះអង្គសម្ដែងថាមនុស្សវិកតទាំងឡាយអ្វីអ្វីក៏មិនមែនជាយើងដែររូបវេទនាសញ្ញាសង្ខារវិញ្ញាណហ្នឹងអ្នកទាំងឡាយចូលប្រព្រឹត្តបរិបត្តិដើម្បីកុំចាប់បង់នៅតណ្ហាក្នុងរូបវេទនាសញ្ញាសង្ខារវិញ្ញាណហ្នឹងនឹងដែលព្រះអង្គលើកយកស្មៅកំណាត់ឈើដែលគេយកទៅដុតហ្នឹងយើងអត់គិតថាគេដុតយើងទេយ៉ាងណាមិញព្រះអង្គឲ្យឃើញរូបវេទនាសញ្ញាសង្ខារវិញ្ញាណហ្នឹងដូចស្មៅដូចកំណាត់ឈើអញ្ចឹងនឹងឲ្យឃើញជាបាស់អញ្ចឹងណាព្រះអង្គសម្ដែងថាអ្វីអ្វីក៏មិនមែនជាយើងដែរណោណងហើយនៅក្នុងអវយវ័យហ្នឹងវាមានវត្តៈវាមានកិលេសវាមានកម្មវាមានវិបាកដូច្នេះសន្និមត់គុណចាស់ងាយយល់ទេកាលណាបើយល់ទៅលើបរមត្ថហើយតែបើមិនយល់ដល់បរមត្ថគឺបញ្ញត្តិហ្នឹងមិនងាយយល់ហ្មងទៀតមិនមែនយើងចេះបញ្ញត្តិស្រួលស្រួលបានទេថាខ្ញុំចេះបញ្ញត្តិតែអត់ដឹងបរមត្ថអត់មែនទេពាក្យថាចេះបញ្ញត្តិស្មើគ្នានឹងដឹងបរមត្ថទៀតដឹងបរមត្ថហ្នឹងយ៉ាងណាទើបដឹងបញ្ញត្តិយ៉ាងនោះអានឹងមានជំរឿដូចគ្នាណាបញ្ញត្តិនិងបរមត្ថសច្ចៈនិងបដិសន្ធិអីនេះគឺមានជំរឿដូចគ្នាទាំងបដិចៈសមុបាទធ្វើអីហ្នឹងមានជំរឿដូចគ្នា
អេបញ្ញត្តិថាមនុស្សថាសត្វអីមានក្រអីអានឹងបញ្ញត្តិអានឹងមិនបានយើងដឹងថាបញ្ញត្តិតាមពិតសេចក្តីប្រកាន់យើងថាមនុស្សមែនណាសត្វមែនដបទឹកមែនផ្កាមែនបុគ្គលមែនវត្ថុមែនអានឹងមិនមែនឈ្មោះរបស់យើងស្គាល់បញ្ញត្តិទេជាសេចក្តីប្រកាន់របស់យើងទេដែលយើងដឹងថាអូនេះគ្រាន់តែបញ្ញត្តិនឹងស្មើគ្នានឹងយើងដឹងថាសត្វបុគ្គលវត្ថុនឹងអត់មានទេអានឹងឈ្មោះតែយើងស្គាល់បញ្ញត្តិពាក្យថាស្គាល់បញ្ញត្តិនឹងគឺបានដឹងថាមនុស្សសត្វបុគ្គលទូខ្លួនយើងគេនឹងអត់មានទេសន្មត់ទៅលើបរមត្ថតែប៉ុណ្ណោះអានឹងបើតើយើងស្គាល់បរមត្ថធัวប៉ុណ្ណាទើបយើងស្គាល់បញ្ញត្តិប៉ុណ្ណឹងនេះចង់បញ្ជាក់កុំឲ្យយើងមើលស្រាលបញ្ញត្តិនោះទេចឹងកុំថាយើងស្គាល់បញ្ញត្តិហើយអត់ទេសេចក្តីប្រកាន់របស់យើងទេណាហើយយើងរៀនតាមបរិយត្តិទៅថាអូអានឹងបញ្ញត្តិតាមពិតនៅតែប្រកាន់អញ្ចឹងដែលស្គាល់បញ្ញត្តិពិតប្រាកដគឺតើស្គាល់បរមត្ថបានដឹងថាអូបញ្ញត្តិតើសត្វបុគ្គលនៅតែអត់មានអញ្ចឹងតើលះឧបាទានលះទិដ្ឋិបានតើទូស្គាល់បញ្ញត្តិពិតប្រកបដូចជាកសែនៃវត្តៈយើងឃើញវត្តៈពិតកិលេសវត្តៈកម្មវត្តៈវិបាកវត្តៈនឹងបានដឹងថាអបញ្ញត្តិមានអីឆ្ងល់មានអីដែលថាមិនយល់ពីព្រោះសន្និមត់សត្វបុគ្គលមួយខ្សែមួយខ្សែនឹងឯងកខគោភងោនឹងគឺបញ្ញត្តិខ្សែរបស់ខណ្ឌនឹងណាហើយនេះមានសំណួរទៀតអំពីបាសសកផាឡាជាសមាជិកក្រុមទី14វត្តឧដងណាណាហ្នឹងឥឡូវសួរទៅបុគ្គលម្នាក់ជាអ្នកទ្រុសិលម្ចាស់ទានគាត់មិនបានដឹងក៏ជ្រះថ្លាបូជាចំពោះបុគ្គលនោះដោយឧទ្ទិសចំពោះអរិយសង្ឃតើម្ចាស់ទានបានទទួលផលស្មើនឹងការបូជាចំពោះអរិយសង្ឃសាវកដែរឬទេអានេះគឺនិយាយពីរឿងដែលយើងឧទ្ទិសចំពោះសង្ឃទេចំពោះសង្ឃកាលណាបើចិត្តយើងចំពោះសង្ឃនេះទានរបស់យើងមានចំពោះសង្ឃណាទៀតណាសូមបីដល់ទៅកោតត្រពូសង្ឃទ្រុសិលមានធัวដល់លើមុខយ៉ាងណាក៏ដោយបើយើងធ្វើសង្កតាទេពណាទានបានអសង្ខយ៉ាងអបប្រមៃយ៉ាងវទាមីតិគឺថាបុណ្យកុសលនឹងច្រើនរាប់មិនបានប្រមាណអស់ទេនឹងព្រះអង្គសម្ដែងនៅក្នុងទេពណាវិភាំងកុសលប្រອບចំពោះព្រះអនន្តណាហ្នឹងហើយក៏សិនបើម្ចាស់ទានដឹងថាបុគ្គលនោះជាអ្នកទ្រុសិលមែនប៉ុន្តែព្យាយាមយ៉ាងចិត្តជ្រះថ្លាឧទ្ទិសចំពោះព្រះអរិយសង្ឃតើម្ចាស់ទាននោះបានផលស្មើនឹងការបូជាចំពោះអរិយសង្ឃដែរឬទេអានេះយើងនិយាយអំពីសង្ឃទៀតណាយើងនិយាយពីសង្ឃមិននិយាយពីបុគ្គលទេមិននិយាយអំពីព្រះអរិយបុគ្គលនេះព្រះអរិយបុគ្គលនោះទេព្រោះតែកាលណាជាបតិជនជាអ្នកទ្រុសិលនឹងជាបុគ្គលហើយវាមិនអាចទៅជាអរិយបុគ្គលបានទេណាវាមិនអាចទៅជាអរិយបុគ្គលទេបុគ្គលហ្នឹងហ៎ប៉ុន្តែនិយាយពីសង្ឃទៅវិញដោយថាយើងទៅនិមន្តផត្តទេសកៈផត្តទេសលោកចាត់មកនឹងសូមនិមន្តភិក្ខុមួយអង្គពីសំណាក់សង្ឃអញ្ចឹងលោកនិមន្តលោកចាត់មកអង្គនឹងមកដល់អញ្ចឹងយើងស្គាល់លោកយើងស្គាល់លោកនឹងច្បាស់ថាលោកនឹងទ្រុសិលនឹងហើយអត់សឹកមកទេយើងដឹងច្បាស់អញ្ចឹងក៏ប៉ុន្តែអានឹងរឿងលោកតើយើងបានទៅនិមន្តពីសំណាក់សង្ឃដូច្នេះចិត្តរបស់យើងគឺយើងធ្វើចំពោះសង្ឃលោកអីនោះទេលោកចាត់មកតំណាងសង្ឃឯងពីខោមអង្គហ្នឹងលោកមកឆាន់មកអីមែនគឺលោកឆាន់តំណាងសង្ឃឯងទានរបស់យើងគឺប្រតិទៅចំពោះសង្ឃទៀតណានឹងចំពោះសង្ឃរបៀបដូចថាចេះរបៀបដូចថាទយោយើងដងទឹកចាក់ដងចិត្តចាក់ទឹកនឹងវាហូរតាមទយោចូលទៅក្នុងពាងណាយ៉ាងណាមិញគឺយើងប្រកេនលោកអង្គនឹងអញ្ចឹងប៉ុន្តែយើងអត់ចំពោះលោកឯចិត្តរបស់យើងនឹងគ្រាន់តែយកលោកនឹងជាទយោតទៅដល់សង្ឃឯណាព្រៀបទេចិត្តរបស់យើងវាទៅដល់សង្ឃណាព្រោះយើងទៅនិមន្តភិក្ខុមួយអង្គពីសំណាក់សង្ឃឯសង្ឃលោកចាត់មកទោះជាលោកនឹងល្អជាធម្មកថាជាពហុសោត
ជាជាលោកកូនជាលោកឪពុកអីយ៉ាងណាក៏ដោយបើផុតប្រទេសលោកចាត់មកគឺយើងអត់ឲ្យលំអៀងទៅរកបុគ្គលទេតែកាលណាលំអៀងចំពោះបុគ្គលទៅជាបដិបុគ្គលិកទៀតណាគឺយើងតាំងចិត្តចំពោះសង្ឃព្រោះលោកនេះជាតំណាងសង្ឃដែលផុតប្រទេសលោកចាត់មកផុតប្រទេសហ្នឹងគឺភិក្ខុមីអង្គដែលមិនលំអៀងដោយអកតេដែលសង្ឃបានជ្រើសរើសញាតិទុតិយកម្មវេជ្ជាក្នុងសីមាទៀតណាជ្រើសរើសផុតប្រទេសហ្នឹងដើម្បីចែកផត់ឬក៏ដើម្បីយើងទៅនិមន្តលោកអីនិមន្តផុតប្រទេសហ្នឹងលោកចាត់មកអាហ្នឹងអញ្ចឹងពីរឿងយើងធ្វើសង្ឃទានហ្នឹងទី3កូនកតញ្ញូដែលឃ្លាតឆ្ងាយពីអ្នកមានគុណប៉ុន្តែបានស្វែងបង្គំមកទិសចំពោះអ្នកមានគុណជារឿយរឿយហើយថែមទាំងបានជូនចំណែកបន់ដែលខ្លួនបានធ្វើចំពោះទៅគាត់តើការគោរពនឹងជូនចំពោះបន់នោះគាត់បានទទួលក្នុងបច្ចុប្បន្នជាតិនេះដែរឬទេពីព្រោះគាត់មិនបានដឹងខ្លួនទទួលអនុមោទនាបន់នោះសូមលោកគ្រូជួយស្រាយបំភ្លឺផងទាំងបាទសក់សពផាឡាការស្វែងបង្គំជាបុណ្យកុសលរបស់កូនទាំងពិតប្រាកដទោះជានៅឆ្ងាយត្រៃមកខាងនៃមហាសមុទ្រឬក៏ដូចយើងនិយាយថាឆ្ងាយដូចមេឃនឹងដីអីហ្នឹងយ៉ាងណាតែបុណ្យកុសលនៅក្នុងចិត្តរបស់យើងកុំចាំបាច់និយាយថ្មីដល់តែគាត់នៅរស់ក្នុងលោកនេះគាត់ចែកឋានទៅកម្មបរលោកហើយក៏យើងស្វែងបង្គំគាត់នៅតែសម្រាប់ជាបុណ្យកុសលដ៏ធំធេងទាំងទោះមហាកុសលកើតក្នុងចិត្តសន្តានយល់ដល់គុណមេត្តាបិតាហើយថ្វាយបង្គំជាបុណ្យកុសលធំធេងណាស់ជួនកាលក៏មានឆ្អឹងមានអធិធាតនឹងជាទីរលឹកដាក់ក្នុងចែកដីអីចឹងទៅថ្វាយបង្គំបានបុណ្យដោយអំណាចនៃមហាកុសលចិត្តជ្រះថ្លាយ៉ាងណាគឺបុណ្យកុសលយ៉ាងនឹងទៀតឲ្យតែថាចិត្តជ្រះថ្លាបើថាគាត់នៅរស់ថ្វាយបង្គំទៅបានបុណ្យយ៉ាងណាគាត់ចែកឋានទៅឲ្យតែចិត្តជ្រះថ្លាស្មើគ្នាគឺបានបុណ្យស្មើគ្នាជាមួយព្រះសម្មាសម្ពុទ្ធក៏ដូចគ្នាទាំងកាលដែលព្រះអង្គគង់ពិជននៅឡើយយើងថ្វាយបង្គំរហូតព្រះអង្គបរិនិព្វានទៅយើងថ្វាយបង្គំព្រះបរមសារីរិទ្ធិធាថ្វាយបង្គំព្រះពោធិព្រឹទ្ធថ្វាយបង្គំឧទ្ទិសទៅដល់ព្រះអង្គបើចិត្តជ្រះថ្លាស្មើគ្នាបុណ្យគឺស្មើគ្នាដូច្នេះយើងត្រូវយល់ពីបុណ្យនឹងអត់មានណាប្រគល់ឲ្យគឺសម្រាប់ដល់ចិត្តជ្រះថ្លាតែត្រង់ការជូនបុណ្យគាត់អានឹងទាល់តែគាត់ដឹងហើយអនុមោទនាផងណាស់យើងបានមកជួបគាត់អីចឹងទៅយើងជូនគាត់ទៅឬក៏យើងផ្ដាំគាត់ឲ្យហើយទៅយើងបានធ្វើបុណ្យប្រចាំថ្ងៃនេះយើងធ្វើយ៉ាងនេះយ៉ាងនេះយ៉ាងនេះអានឹងឲ្យលោកឪពុកអ្នកម្ដាយចឹងចាំត្រេកអរអនុមោទនាទៅពេលហ្នឹងកូនធ្វើហើយយើងទឹកជូនទុកម៉ែពីនោះមកដល់តែគាត់ដឹងចឹងទៀតណាហើយបើថាយើងធ្វើអីគាត់មិនបានដឹងទេគាត់អត់បានត្រេកអរវាអត់កើតបន់ក្នុងចិត្តគាត់ទេព្រោះបន់វាមិនមែនហោះមកចូលគាត់ទេណាអត់ទេអញ្ចឹងតោះតែទូរស័ព្ទអីចឹងមកជម្រាបគាត់ទៅបើយើងនៅឆ្ងាយមកម្ដងណាខ្ញុំជូនបន់លោកពុកអ្នកម្ដាយដែលខ្ញុំបានធ្វើយ៉ាងនេះមួយយ៉ាងនេះមួយប៉ណ្ណឹងទៅឲ្យតែគាត់ដឹងប៉ណ្ណឹងក៏ត្រេកអរទៅបន់កើតមានក្នុងចិត្តគាត់ហើយអញ្ចឹងខ្ញុំមកកណាខ្ញុំបានសម្ដែងព្រះធម៌ប៉ណ្ណឹងទៅណានឹងនៅក្នុងព្រះធម៌ទេសនាអាចិតៈបានសួរព្រះរាមភិយពីបញ្ញាមួយពីសតិមួយនាមរូបមួយរលត់ក្នុងទីណាព្រះរាមភិយព្រះអង្គទ្រង់ត្រាស់ថាមនាលអាចិតៈអ្នកសួរតថាគតនៅបញ្ហាឯណាតថាគតនឹងឆ្លើយនៅបញ្ហានោះដល់អ្នកណាព្រះអង្គទ្រង់ត្រាស់ថាយតនេមញ្ញរូបបញ្ចអសេសังឧបរជតិវិញ្ញាណសនិរោធេនអេធេតังឧបរជតិបងសំដែងណាទៀតអំពីនាមនឹងរូបនឹងរលត់អស់មិនមានសេះសល់ក្នុងទីណានាមរូបនោះរលត់អស់ក្នុងទីនោះព្រោះការរលត់ទៅនៃវិញ្ញាណទៀតនេះជាការសំដែងពីការរលត់ទៅនៃទុក្ខគឺការរលត់ទៅនៃវិញ្ញាណនឹងវាចែកទៅជា2ទៀតគឺវិញ្ញាណដែលជាទូអភិសង្ខារប្រក
កបជាមួយគ្នានឹងអភិសង្ខារទៀតហើយថាអភិសង្ខារវិញ្ញាណវិញ្ញាណដែលប្រទៅជាមួយគ្នានឹងបញ្ញាពិសង្ខារអបញ្ញាពិសង្ខារអនិច្ចាពិសង្ខារហ្នឹងណាហើយហ្នឹងវិញ្ញាណហ្នឹងដែលត្រូវរលត់ទៅមួយផ្នែកហើយវិញ្ញាណមួយផ្នែកទៀតនោះគឺជាវិបាកទៅវិញ្ញាណណាដែលត្រូវរលត់រលត់រហូតដល់គ្នានឹងចុតិចិត្តព្រះអរហន្តព្រោះការរលត់ទៅនៃវិញ្ញាណនេះឯងទើបនាមរូបនឹងមានការរលត់នាមរូបជាទុក្ខរលត់ព្រោះការរលត់ទៅនៃវិញ្ញាណហើយតែខ្ញុំកណ្ដាលខ្ញុំបាទសំដែងនេះគឺគ្រាន់តែចង់បញ្ជាក់នៅពធជាចុងក្រោយដើម្បីឲ្យបានរីករាយនៃចិត្តចំពោះពុទ្ធបរិស័ទយើងដែលបានចូលមករាប់អានពុទ្ធសាសនានេះក្នុងព្រះសាសនានេះប្រព្រឹត្តទៅដើម្បីរំលត់ទុក្ខគឺរំលត់នៅកម្មវិញ្ញាណនេះនឹងរំលត់ឲ្យតែសម្រេចបានជាសោតាបត្តមៈអានឹងគឺអាចរំលត់បាននៅកម្មវិញ្ញាណម្ល៉េះហើយវិបាកវិញ្ញាណដែលព្រឹត្តទៅក្នុងសង្សារវដ្តតទៅទៀតមិនដឹងទីបំផុតព្រមប៉ុណ្ណានោះត្រូវរលត់អស់នៅយ៉ាងច្រើនព្រមតែ7ជាតិទេទៀតនឹងដោយសារការរលត់ទៅនៃកម្មវិញ្ញាណដូច្នេះការរលត់ទៅនៃកម្មវិញ្ញាណដោយសកតិគេមិមិះដោយអនាគេមិមិះដោយអរហត្តមៈអស់កម្មវិញ្ញាណអញ្ចឹងគឺវិបាកវិញ្ញាណនឹងឯងមានទីបំផុតព្រមចុតិចិត្តព្រះអរហន្តនេះជាការរលត់ទៅនៃទុក្ខទៀតនឹងនៅក្នុងព្រះសាសនានឹងមានទីបំផុតយ៉ាងហ្នឹងអញ្ចឹងសូមកណាគុណចាស់ញាតិញោមស្រីប្រុសទាំងអស់មួយលើដល់ខ្ញុំកណាខ្ញុំបាទដែលបានបំពេញបុណ្យកុសលនេះសូមឲ្យបានសម្រេចនៅការរលត់ទៅនៃនាមនិងរូបព្រោះការរលត់ទៅនៃវិញ្ញាណដោយតែព្រះអង្គទ្រង់ថាសម្ដែងហើយទៀតសូមទុកដាក់ប្រាក់បុជាពធទេសនានៅក្នុងឱកាសវេលាគ្រានេះដើម្បីកសាងកតកសាងស្រះទឹកនៅអាស្រមធម្មវន្តប្រាក់បុជាពធទេសនាមានច្រើនណាស់មានដល់ទៅ 993,500 អឺហ្នឹងហើយណាជាងបានមកលៀនអូដល់ថែមនៅទៀតបានបានមកលៀនពី2000អាបានមកលៀនទៀតបានមកលៀនជាងអញ្ចឹងដាក់ក្បាច់ខ្លះណាស់អញ្ចឹងប៉ុន្តែថ្ងៃហ្នឹងសំដែងធ្វើបានច្រើនមែនទែនទៀតណាស់ព្រឹកមិញ2លៀនជាងទៀត2លៀនព្រឹកមិញ2លៀន300,000ណាហើយឥឡូវនេះមកលៀនទៀតជាង3លៀនទៀតសូមបន្តសាលដែលកើតមកអំពីសេចក្តីជាជាមរបស់ខ្ញុំកណ្ដាលខ្ញុំបាទរបស់គុណចាស់របស់ញាតិញោមស្រីប្រុសទាំងអស់នេះបុណ្យកុសលនេះសូមជាឧបការៈញ៉ាំងសេចក្តីជាជាមឲ្យបានដល់ព្រមសំនឹងប្រពុតឯកាដែលព្រះអង្គសម្ដែងថាវីរិយេនៅទុក្ខមជ្ឈេតៈគឺឆ្លងនៅសេចក្តីទុក្ខបានដោយសេចក្តីជាជាមសូមបុណ្យកុសលនេះជាឧបការៈដល់សមត្ថប្រធាន4ក្នុងការកំចាត់បងទៅនៅបាបហើយនឹងការចម្រើននៅបុណ្យកុសលឲ្យបានដល់អរិយមគ្គគឺសោតាបត្តមគ្គសកតិគេវិមគ្គអនាគេវិមគ្គនិងអរហតមគ្គក្នុងផ្លូវដ៏ប្រសើរកុំកបីមានការវង្វេងគ្រៀងឃ្លាតចាក់អំពីផ្លូវដ៏ប្រសើរនេះឡើយទៀតសូមអនុមោទនាសូមឲ្យបានសម្រេចដោយសេចក្តីប្រាថ្នាសូមឲ្យបានរួចផុតនៅវិបត្តិពីយន្តរាយទាំងខាងក្រៅទាំងខាងក្នុងគ្រប់ព្រះអង្គគ្រប់គ្នាអ្នកមកចាប់ដាក់ទៅទេខ្ញុំទៅកណ្ដាលបងចាស់សូមយកមកសក្ការថ្វាយអង្គទៅជុំដីនៃទឹកដីរាមនៃរតនៈដ៏អត់អំដំដ៏ខ្សែគុណទុះលើសូមយកមកសក្ការថ្វាយអង្គទៅកណ្ដាលគុណម្ចាស់គ្រប់ព្រះអង្គដែលនិមន្តគង់នៅនាវរគិរីចៅផុនក្នុងពេទ្យនៅក្នុងស្រុកចំការលើទេណាស្រុកនេះចំការលើណាក្នុងខេត្តកំពង់ចាមក្នុងពិធីបុណ្យបញ្ចុះខណ្ឌសីមាសូមជម្រាបលោកជ័យលោកតាលោកអង្គប្រុសស្រីលោកមេអ្នកមានបងប្អូនទាំងអស់
ចឹងណាព្រមមួយនៅដែលអញ្ញាធម៌រាប់ណាយមូលដ្ឋាននិងកងកម្លាំងសន្តិសុខទាំងអស់ដែលរៀបចំបណ្ដាប់ធ្នាប់និងរក្សាសន្តិសុខក្នុងពិធីបំពេញនេះក្នុងឱកាសពេលនេះខ្ញុំបកករណាខ្ញុំបានទទួលនៃសេចក្តីរាប់អានអំពីកាណាគុណចិត្តញាតិញោមទាំងអស់ដើម្បីចូលរួមជាធម្មទេសនាដើម្បីចូលរួមជាធម្មទេសនាក្នុងពិធីបំពេញខណ្ឌសីមាទាំងនៅក្នុងពិធីបំនេះក៏ប្រព្រឹត្តទៅសំខាន់ណាស់ទាំងជាបំក្នុងព្រះវិន័យពីប្រុសសីមាណាគឺប្រព្រឹត្តទៅជាសង្កកម្មណាជាសីមាកម្មណាទាំងគឺសង្ចតុវៈនៅក្នុងការចងសីមាហ្នឹងពិខុតែ4អង្គធ្វើបានហើយទាំងណាសីមាកម្មហ្នឹងសង្ចតុវៈហើយលើកទី4អង្គហ្នឹងទៅប្រហែលអង្គក៏បានដែរឲ្យតែសង្ឃហ្នឹងបានព្រមព្រៀងនិមន្តមកគង់នៅក្នុងហត្ថបាណាក្នុងវិសង្ឃគមៈបរិវេណវត្តហ្នឹងគឺត្រូវពិខុតសង្ឃនិមន្តមកគង់នៅក្នុងហត្ថបាមួយហាត់មួយចំអាមនឹងកុំឲ្យឃ្លាតឆ្ងាយពីនឹងនៅពេលធ្វើសីមាកម្មនឹងប្រសង្កកម្មនឹងគឺត្រូវយកវិសង្កេមសីមាបរិវេណវត្តនឹងជាសីមាហើយមានកណាគុណចាស់ព្រះអង្គម៉ែនសនិតនឹងក៏សាសួរពីវត្តសីមាអវត្តសីមាក្នុងការធ្វើសង្កកម្មនឹងតើសីមាណាបានអានិសង្ឃច្រើនជាងសេចក្តីនេះដូចគ្នាទេទាំងណាគឺសីមានឹងមាន2សម្រាប់ធ្វើសង្ឃកម្មនឹងធ្វើក្នុងសីមាអីក៏បានណាចំពោះបាត់សីមាគឺសីមាដែលសង់សូត្រចងមានខណ្ឌនៅសីមានឹងគឺតូចជាងគេប៉ុន្តែមិនឲ្យតូចហួសទេត្រូវយ៉ាងតិចណាស់ពីខក21អង្គគង់ជាគង់ជាប្រតិបត្តិជារៀងរង្វង់មូលគង់ក្នុងហត្ថបាសហ្នឹងឲ្យចប់នៅក្នុងខណ្ឌនៃសីមាហ្នឹងណាទាំងហ្នឹងហើយធំជាងខណ្ឌនៃសីមាហ្នឹងទៅចូលនៅក្នុងមហាសីមាហ្នឹងហៅថាសមណៈសង្វាសសីមាព្រោះតែត្រូវចងសីមាទៀតដើម្បីនៅដោយមិនប្រះចាកត្រៃចីវរនឹងចំពោះវត្តសីមាឯអវត្តសីមានោះសីមានឹងសំមិនបានសូត្រចងទេដូចជាគៀមសីមាឬក៏សីមាទឹកសីមាព្រៃអីហ្នឹងគឺអាចធ្វើសង្ឃកម្មបានទៀតសំដីវិសង្ឃគមៈនេះបរិវេណវត្តនេះដែលព្រះជាអន្តរគុលហើយមកវត្តជារបស់សង្ឃហើយនឹងក៏អាចធ្វើសីមាបានហើយធ្វើសង្ឃកម្មបានដោយសັບគ្រប់ទាំងអស់ក៏ណាចំពោះឧបសម្បទាកម្មកឋិនកម្មអីក៏ធ្វើនៅក្នុងវត្តនឹងបានដែរគ្រាន់តែសូមឲ្យភិក្ខុទាំងអស់ក្នុងវត្តនឹងគឺមកគង់នៅក្នុងហត្ថបាសនឹងនៅពេលធ្វើសង្ឃកម្មនឹងមិនឲ្យមានភិក្ខុដតីលោកចូលមកអីទេអញ្ចឹងហើយនេះគុណចាស់
ព្រះនាមសង្ឃសរិនទៀតណាសូមសាសួរលោកគ្រូអំពីសីមាអន្តខលតើតើធ្វើរបៀបណានេះសីមាអន្តខលហ្នឹងគឺជាកិច្ចការដែលយើងរៀបចំតាមក្រោយមកទេទេបាទតាមពិតមិនត្រូវយកធ្វើជានិមិត្តអីទេព្រោះនិមិត្តហ្នឹងត្រូវធ្វើនៅជុំវិញជុំវិញដូចជាបោសខាគាអញ្ចឹងទៀតបាទគឺធ្វើឲ្យតែមានបរិវេណទៅនិមិត្តហ្នឹងតែ3ក៏បានឲ្យតែមានបរិវេណ4ទៅក៏បានហើយដូចយើងនិយមធ្វើ8អីអញ្ចឹងក៏បានគឺថាឲ្យមានបរិវេណក្នុងហ្នឹងបាទហើយដល់តែយើងធ្វើអន្តខិលមួយទៀតជាគម្រប9ហ្នឹងយើងគ្រាន់តែជាជារដៅអីញាតិញោមដាក់វត្ថុសម្ភារៈដាក់ប្រាក់ដាក់កាសអីជាធម្មតាអញ្ចឹងទៅតែដល់ទៅចំគឺនិមិត្ត8នៅខាងក្រៅឯនោះណាហ្នឹងគឺទៅតាមវិន័យណាទៀតហ្នឹងអញ្ចឹងឲ្យមានបញ្ហាផ្សេងផ្សេងតើណាគុណចាស់ញាតិញោមស្រីប្រុសទាំងអស់បានទេមកសាកសួរចង់ចេះចង់ដឹងហ្នឹងក៏មានច្រើនទាំងណាពីរឿងរឿងបាយសីរឿងសំសិល8សិល5អីផ្សេងផ្សេងហើយខ្ញុំក៏ដែរបាទមានសម្ដែងមានឆ្លើយរៀបរាប់ច្រើនទៀតសូមអនុគ្រោះដើម្បីបានឱកាសស្ដាប់រឿយរឿយតាមវិទ្យុទៀតបាទស្ដាប់រឿយរឿយតែនឹងបានកំចាត់បងនៅសេចក្តីសង្ស័យជ្រួតជ្រាបក្នុងបញ្ហាផ្សេងផ្សេងជាពិសេសគឺយើងជាយាមសិក្សាមហាកុសលទៀតមហាកុសល8ណាហ្នឹងហើយយើងសិក្សានៅក្នុងអកុសលចិត្ត12មហាកុសល8អកុសលចិត្ត12ហ្នឹងសំខាន់ណាស់ដើម្បីយើងទៀមទាត់ក្នុងជីវិតយើងរាល់ថ្ងៃហ្នឹងតែប្រព្រឹត្តទៅយ៉ាងណាជាកុសលយ៉ាងណាមិនមែនកុសលអាហ្នឹងយើងយកមហាកុសល8ដែលប្រព្រឹត្តទៅនៅក្នុងបញ្ញកិរិយាវត្ថុ10ខ្ញុំកណ្ដាលខ្ញុំបាទតែអាចដោះស្រាយបញ្ហាផ្សេងផ្សេងបានក៏មកពីសិក្សាយល់នៅក្នុងមហាកុសល8ហ្នឹងផ្នែកខាងអកុសលលោកប្រមូល8តោសមូល2មោហមូល2ហ្នឹងហើយអាចដោះស្រាយបញ្ហាបានហើយយ៉ាងម៉េចដែលថាជាអកុសលបាបអូយ៉ាងម៉េចដែលថាមិនមែនជាអកុសលទេមិនមានទោសទេអាហ្នឹងគឺត្រូវវិនិច្ឆ័យទៅតាមហ្នឹងអាហ្នឹងតាមផ្លូវធម៌ហើយតាមផ្លូវព្រះវិន័យអាហ្នឹងគឺទៅតាមសិក្ខាបទអាហ្នឹងទៅតាមហ្នឹងអញ្ចឹងទៀតដូចជាសេចក្តីនេះសំណួរនេះក៏រៀងជ្រៅបន្តិចដែរពីប្រកាសអាពុនចាស់ព្រះអង្គគិមសេងគីណាអាត្មាបានស្ដាប់លោកគ្រូសំដែងការឧទ្ទិសបុណ្យកុសលផ្សេងផ្សេងឲ្យឧទ្ទិសចំឈ្មោះអាត្មាសួរថាឈ្មោះនេះគឺជាបញ្ញត្តិទេមិនអាចដឹងនៅអារម្មណ៍ទេតែអ្នកស្លាប់ទៅហើយអ្វីទៅតែជាអ្នកទទួលបុណ្យណាហ្នឹងសួរហ្នឹងល្អចឹងណាមិនចាំបាច់ទៅចំឈ្មោះទេឲ្យតែជាញាតិទេណាព្រះអង្គសម្ដែងក្នុងកេរោកតសូត្រព្រះអង្គសម្ដែងច្បាស់ប្រាប់មកអញ្ចឹងអ៊ីទាំងវោញាតិណាងហោតោសពិតាហោតោញាតិយោនឹងគុំចាស់ចេះកេរោកតសូត្រជ្រាបឲ្យចឹងណារីទៀននេះចូលមានដល់ញាតិទាំងឡាយសូមឲ្យញាតិទាំងឡាយបានដល់នៅសេចក្តីសុខនឹងការទិញបំយ៉ាងខ្លីប៉ុណ្ណឹងហើយបើយើងបំបែកឲ្យវែងតទៅទៀតក៏សូមឲ្យនៅក្នុងនឹងទៅចេញញាតិនឹងទៅជាមេត្តាបិតាបងប្អូនជីដូនជីតាអីចឹងទៅឬក៏ចេញរហូតដល់ទៅសពសត្វទាំងអស់
ទេវតាប្រអិនប្រព្រំអមនុស្សទាំងឡាយមានស្ដេចយមរាជជាដើមអីក៏ចេញទៅទៀតទៅប៉ុន្តែនៅក្នុងសេចក្តីនេះគឺកាណាពុញ្ញាសាសួរអំពីបើឧទ្ទិសអញ្ចឹងទៅគឺញាតិក្តីមាតាបិតាក្តីចំឈ្មោះអីហ្នឹងគឺជាបញ្ញត្តិហើយបញ្ញត្តិមិនដឹងអារម្មណ៍ទេណាហ្នឹងគឺកាណាពុញ្ញាបានជ្រាបច្បាស់ហើយពីរឿងដែលថាបញ្ញត្តិហ្នឹងមិនដឹងអារម្មណ៍ត្រូវហើយពីព្រោះសារមណាធម្មនេះពួកធัวដែលដឹងនៅអារម្មណ៍ហ្នឹងគឺមានតែចិត្តនិងចេតសិកទេណាចិត្តនិងចេតសិកហ្នឹងគឺជាពួកធัวដែលដឹងច្បាស់នៅអារម្មណ៍ណាចឹងជាប្រដីធម្មតានៅពេលដែលយើងដឹងរឿងទាំងដឹងរឿងអីក៏ដោយដឹងរូបដឹងសំឡេងដឹងក្លិនដឹងរសដឹងថាតពៈគឺការដឹងហ្នឹងបានដល់ចិត្តនិងចេតសិកអានឹងចូលនៅក្នុងការអប់រំចម្រើនសតិប្បដ្ឋានវិបស្សនាគឺសតិហ្នឹងបានរលឹកដឹងថាធម្មជាតិដែលដឹងនៅអារម្មណ៍ហ្នឹងមិនមែនជាទូខ្លួនយើងទេសតិរលឹកបានអញ្ចឹងតែប៉ុន្តែដែលកណាគុណចាស់សាក់សួរនេះហើយបើបញ្ញត្តិហ្នឹងអត់ដឹងអារម្មណ៍ទេព្រោះមិននឹងទទួលបានកុសលបានអានឹងវាចេះតែណាឧទាហរណ៍ដូចជាកណាគុណចាស់ព្រះនាមអីកណាគុណចាស់ព្រះនាមគឹមសេងគីណាឥឡូវខ្ញុំកណាសូមនិមន្តកណាគុណចាស់គឹមសេងគីនិមន្តឆ្លើយបញ្ហាសូមនិមន្តកណាគុណចាស់គឹមសេងគីនិមន្តទទួលបណ្ឌបាទនិមន្តកណាគុណចាស់ព្រះអង្គគឹមសេងគីសម្ដែងធ្វើទេសនាហើយគុណចាស់អត់ដឹងទេព្រោះគឹមសេងគីនឹងបញ្ញត្តិទេអាត្មាអាត្មាអត់ដឹងទេអញ្ចឹងដែរទេណាអាត្មាអត់ដឹងទេព្រោះគឹមសេងគីនឹងបញ្ញត្តិទេឬក៏យ៉ាងម៉េចទេអត់ទេទេណាគឺកណាគុណចាស់មាននាមធัวដែលកើតឡើងដឹងដឹងថាអោគិនសេងគីហ្នឹងគឺគេសន្មត់នៅលើអាត្មាអញហើយហ្នឹងដូច្នេះអាត្មាអញហ្នឹងត្រូវឡើងកាន់ក្រេធម្មាសនៈសម្ដែងបើធัวឬក៏អាត្មាអញហ្នឹងត្រូវនិមន្តបណ្ឌបាទឬក៏អាត្មាអញហ្នឹងត្រូវដោះស្រាយឆ្លើយបញ្ហាយ៉ាងណាយ៉ាងណាហ្នឹងគឺគុណចាស់ដឹងហើយទេណាហ្នឹងយ៉ាងណាមិញការដែលឧទ្ទិសបុណ្យកុសលហ្នឹងឧទ្ទិសដល់ញាតិឧទ្ទិសដល់មាតាឧទ្ទិសដល់បិតាហ្នឹងគឺយើងចេញឈ្មោះគាត់នឹងឯងដែលវិញ្ញាណបានដឹងឡើងទៀតហើយក៏មហាកុសលកើតឡើងត្រេកអរអនុមោទនាហ្នឹងអញ្ចឹងទៀតណាមិនមែនបញ្ញត្តិទាំងបាត់ទេប៉ុន្តែបញ្ញត្តិហ្នឹងគឺដោយចំពោះទៅលើពពួកញាតិណាចឹងនឹងដូចជាយើងហៅកូនមកនេះណាកូននឹងបញ្ញត្តិតែប៉ុន្តែអ្វីដែលដឹងគឺជាវិញ្ញាណឃើញណាវិញ្ញាណនឹងដឹងហើយកំណត់ដឹងថាឪពុកម្ដាយហៅអញហើយហើយកូនហៅមាតាបិតាហៅគ្រូបាអាចារ្យអីសត្វគ្រប់ទាំងអស់ទាំងហ្នឹងដូច្នេះនៅក្នុងការឧទ្ទិសបុណ្យកុសលនេះគឺឧទ្ទិសចំពោះពពួកញាតិជាបុគ្គលបញ្ញត្តិដូចយើងស្វាយបង្គំព្រះសម្មាសម្ពុទ្ធអញ្ចឹងគឺព្រះសម្មាសម្ពុទ្ធក៏ជាបញ្ញត្តិសំក៏ជាបញ្ញត្តិទាំងតែចិត្តរបស់យើងជាមហាកុសលហ្នឹងឧទ្ទិសទៅដល់បុគ្គលហ្នឹងហើយបុគ្គលនឹងឯងដែលបញ្ញត្តិថាជាញាតិជាមេតាបិតានឹងឯងមានមហាកុសលកើតឡើងត្រេកអរអនុមោទនាហ្នឹងដូច្នេះយើងប្រើប្រាស់ក្នុងបញ្ញត្តិសូមកណាគុណចាស់ពិចារណាសេចក្តីហ្នឹងទៅតាមការគួរទៅហើយខ្ញុំកណាខ្ញុំបាទអត់មានពេលច្រើនទេណាព្រោះរាប់រងនឹងកណាគុណចាស់